ភ្នាក់ផ្អើលសមត្ថកិច្ចចុះពិនិត្យនិងដកហូតផលិតផលរបស់តារាកំប្លែងអ្នកនាងខ្ញុំតើពិតទេសេចក្តីរាយការណ៍ជាបឋមបានឲ្យដឹងថាទីតាំងស្តុបផលិតផលលេលៀបខ្លួនម៉ាក NK ត្រូវបានកម្លាំងនគរបាលគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលមានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គមនៃក្រសួងមហាផ្ទៃបានចុះបង្ក្រាបហើយដកហូតលេម៉ាក NK ដែលអ្នកនាងខ្ញុំតែងតែឡាយលក់តាមបណ្ដាញសង្គមជាច្រើនកេះដែលសង្ស័យថាជាផលិតផលคล้ายๆប្រតិបត្តិការបង្ក្រាបខាងលើនេះធ្វើឡើងកាលពីវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃ8មករាឆ្នាំ2020ដោយមានការចូលរួមសហការពីអាជ្ញាធរនិងសមត្ថកិច្ចខណ្ឌទួលគោកផងដែរហើយទីតាំងដែលសមត្ថកិច្ចចុះឆែកឆេររករកខាងលើនោះគឺស្ថិតនៅផ្ទះលេខ58សិតផ្លូវ134សង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលគោកនិងទីតាំងទី2ស្ថិតនៅផ្ទះលេខ50សិតផ្លូវលេខ134សង្កាត់ផ្សារដេប៉ូ2ខណ្ឌទួលគោកដែលម្ចាស់ឈ្មោះយ៉ាផាន់ណាភេទប្រុសអាយុ26ឆ្នាំព័ត៌មានបានឲ្យដឹងថាដោយមានការសង្ស័យពីផលិតផលលេលៀបខ្លួនម៉ាក NK នគរបាលគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលមានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមនៃក្រសួងមហាផ្ទៃក៏បានសុំគោលការណ៍ពីព្រះរាជអាជ្ញារងចុះឆែកឆេរដើម្បីរករកផលិតផលលេលៀបខ្លួនដែលមានការសង្ស័យថាคล้ายๆឲ្យលក់ចែកចាយលើទីផ្សារបង្កឲ្យមានផលប៉ះពាល់ដល់សុខភាពសម្រាប់អ្នកប្រើប្រាស់ប្រភពដដាលបានបន្តថាក្នុងការឆែកឆេរនោះសមត្ថកិច្ចរករកឃើញលេលៀបខ្លួនម៉ាក NK ជាច្រើនកេះដែលវេចខ្ចប់គ្មានគុណភាពដើម្បីយកទៅចែកចាយទីផ្សារតាមព័ត៌មានបន្តថានៅក្នុងប្រតិបត្តិការទីតាំងទី1សមត្ថកិច្ចបានដកហូតផលិតផលគ្រឿងសម្អាងម៉ាក NK ចំនួន10មុខនិងទីតាំងទី2ដកហូតចំនួន6មុខដែលសង្ស័យថាជាផលិតផលคล้ายๆកែច្នៃវេចខ្ចប់គ្មានគុណភាពបង្កឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ផលិតផលដែលសមត្ថកិច្ចដកហូតទាំងនោះត្រូវបានបញ្ជូនទៅកាន់ក្រសួងមហាផ្ទៃដើម្បីចាត់ការតាមផ្លូវច្បាប់ចា៎ប្រិយមិត្តទស្សនិកជនមិនដឹងថាចា៎យ៉ាងណាយ៉ាងណីទេនៅពេលនេះចាយើងដឹងហើយថាផលិតផលម៉ាក NK ហ្នឹងគឺចាតែងតែឃើញអ្នកនាងខ្ញុំចាគាត់ដូចជា Brand Ambassador ផងដែរដែលគាត់ធ្វើការឡាយលក់ផលិតផលម៉ាកនេះក៏ប៉ុន្តែចាសម្រាប់ព័ត៌មាននេះគឺបានឲ្យដឹងថាសមាជិកបានចុះឆែកឆេរផលិតផលដែលមានម៉ាក NK ហ្នឹងតែម្ដងចាក្នុងនោះគឺមានការឆែកឆេរហើយក៏យកទៅចាស់ធ្វើការពិនិត្យបន្តទៀតដែរនិងបញ្ជូនទៅកាន់ក្រសួងមហាផ្ទៃនិងຈັດការតាមផ្លូវច្បាប់ចំពោះផលិតផលមួយនេះចាស់សម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា